បាទសួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូនៃការរៀនភាសាអង់គ្លេសបាទនៅក្នុងវីដេអូនេះយើងនឹងសិក្សាអំពីអាហារបាទពាក្យជាភាសាអង់គ្លេស meals បាទ meals និយាយពីអាហារបាទនៅក្នុងភាសាអង់គ្លេសអាហារគេមានប្រភេទអាហារខ្លះហើយគេសរសេរតាមមួយខ្លះបាទអញ្ចឹងខ្ញុំកុំឲ្យខាតពេលយូរយើងចូលទៅសិក្សាទាំងអស់គ្នាបាទនៅក្នុងភាសាអង់គ្លេសបាទខ្ញុំលើកយកនៅប្រភេទ4ពាក្យបាទជាភាសាអង់គ្លេសបាទពាក្យទី1គឺយើងសរសេរ B O E A K F A S T បាទយើងអានថា breakfast បាទអានថា breakfast បាទ breakfast ណា breakfast មានន័យថាអាហារពេលហាពេលព្រឹកជាភាសាខ្មែរយើងណាហើយជាភាសាអង់គ្លេសគេសរសេរថា breakfast ណាមួយទៀតគេអាននេះយើងអានថាទី2នេះអានថា lunch បាទ lunch បាទណា lunch គេសរសេរ l u n c h បាទយើងអានថា lunch ជាភាសាអង់គ្លេស lunch ជាភាសាខ្មែរមានន័យថាអាហារពេលថ្ងៃត្រង់ណាអាហារពេលថ្ងៃត្រង់បាទ lunch អាហារពេលថ្ងៃត្រង់បាទទី3គឺយើងអានថា dinner បាទ dinner dinner យើងសេ d i n n e r បាទ dinner ជាភាសាខ្មែរមានន័យថាអាហារពេលល្ងាចបាទអាហារពេលល្ងាចណាបាទ dinner អាហារពេលល្ងាចមួយទៀតយើងអានថា supper បាទ supperSupper យើងសេ S U P P E R បាទអាហារពេលយប់អាហារពេលយប់ណា Supper ណាយើងមានមួយទៀត snack បាទគឺជាអាហារដែលគេសម្រាប់ញ៉ាំមហាសាអាហារសម្រន់ណាបាទយើងសេ S N A C K ណា snack ណាបាទឥឡូវនេះយើងសិក្សាអំពីអាហារ4ហ្នឹងបាទគឺ breakfastបាទ breakfast អាហារពេលព្រឹក lunch អាហារពេលថ្ងៃត្រង់ dinner អាហារពេលល្ងាចហើយនិង supper អាហារពេលយប់បាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាអាចស្វែងយល់បានជាពាក្យជាភាសាអង់គ្លេសសម្រាប់យើងប្រើប្រាស់ជាមួយនឹងការញ៉ាំនៅអាហារឥឡូវនេះខ្ញុំមានឧទាហរណ៍មួយចំនួនបាទនេះណា I eatbreakfast every morning ឃើញទេមានណាខ្ញុំញ៉ាំអាហារពេលព្រឹកជារៀងរាល់ព្រឹកណា I eat breakfast every morning បាទមានន័យថាខ្ញុំញ៉ាំអាហារពេលព្រឹករៀងរាល់ព្រឹក every morning ណារៀងរាល់ព្រឹកបាទ I មួយទៀត I eat lunch every day បាទណា I eat lunchevery day ខ្ញុំញ៉ាំអាហារថ្ងៃត្រង់ឬអាហារពេលថ្ងៃត្រង់ហ្នឹងរាល់ថ្ងៃបាទ every day នេះរាល់ថ្ងៃណា I eat lunch every day ខ្ញុំអាហារញ៉ាំអាហារពេលថ្ងៃហ្នឹងរៀងរាល់ថ្ងៃណាបាទតទៅទៀត I eat dinner at 6 o'clock ណា I eat dinner at 6 o'clock ណាមានន័យថាខ្ញុំញ៉ាំអាហារពេលល្ងាចណា dinner ហាពេលល្ងាចខ្ញុំញ៉ាំអាហារពេលល្ងាចនៅម៉ោង6គត់ណាខ្ញុំញ៉ាំអាហារពេលល្ងាចនៅម៉ោង6គត់បាទមួយទៀត I eat supper with my family ណា I eat supper with my family ណាខ្ញុំញ៉ាំអាហារពេលយប់ហ្នឹងជាមួយនឹងគ្រួសាររបស់ខ្ញុំបាទ with នេះជាមួយ my family នេះគ្រួសាររបស់ខ្ញុំអញ្ចឹងខ្ញុំញ៉ាំអាហារពេលយប់បាទខ្ញុំញ៉ាំអាហារពេលយប់ជាមួយគ្រួសាររបស់ខ្ញុំណាបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងសិក្សានៅប្រភេទអាហារតែប៉ុណ្ណឹងបាទអញ្ចឹងបើមានសំណួរអីអាច
comment សួរ បាន ណា បាទ ហើយ សូម អរគុណ ចំពោះ ការ តាម ដាន នៅ វីដេអូ រៀន ភាសា អង់គ្លេស អរគុណ